សម្រាប់សាក់មីក្រូហិរញ្ញវត្ថុបានផ្ដល់កម្ចីជូនអាជីវករប្រមាណ70%. ក្រុមអាជីវករបានក្លាយទៅជាគោលដៅឈានមុខគេនៅក្នុងការជំពាក់បំណុលពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុសម្រាប់សាក់ដែលមានអត្រាការប្រាក់ខ្ពស់រហូតដល់អត្រាជាស្រ័យដែលមានអត្រាឡើងខ្ពស់រហូតដល់ទៅ70%. ចំពោះអតិថិជន៣ប្រភេទដែលសម្រាប់សាក់ទទួលបានចាប់តាំងពីបើកដំណើរការដំបូងរហូតមកដល់ពេលនេះគេសង្កេតឃើញថាអាជីវករដែលមានមុខរបរលក់នៅតាមទីផ្សារនិងតាមផ្ទះសិប្បកម្មនានានៅក្នុងរាជធានីភ្នំពេញបានកើនឡើងខ្ពស់ជាងគេរហូតដល់ទៅ70%បើធ្វើការប្រៀបធៀបជាមួយនឹងការផ្ដល់កម្ចីជូនកសិករមានត្រឹមតែ10%រីឯអ្នកបម្រើការងារធម្មតាមានប្រមាណតែ5%ប៉ុណ្ណោះ បតាមលោកប៊ុនជីជីវអគ្គនាយករងនៃសម្រិទ្ធសាមីក្រូហិរញ្ញវត្ថុលីមីតិតបានប្រាប់អេអិនអិនកាលពីថ្ងៃម្សិលមិញថាដោយសារតែសម្រិទ្ធសាមីក្រូហិរញ្ញវត្ថុមានក្រមសីលធម៌ល្អនិងបង្កើនភាពកក់ក្តៅព្រមទាំងផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋដូច្នេះទើបមានការកើនឡើងនៃកម្ចីឥណទានពីមួយឆ្នាំទៅមួយឆ្នាំជាហូរហែ លោកបានបន្តថាសម្រាប់សាស្ត្រតែងតែមានគោលការណ៍បន្ធូរបន្ថយគ្រប់បញ្ហារបស់អតិថិជនព្រោះសម្រាប់សាស្ត្របានឈលលើគោលការណ៍គ្រប់ក្រមសីលធម៌វិជ្ជាជីវៈជាអ្នកផ្ដល់អន្តទានក្នុងការចរចាយោគយល់និងផ្ដល់ប្រឹក្សាដើម្បីស្វែងរកដំណោះស្រាយជូនដល់ប្រជាពលរដ្ឋសូមបញ្ជាក់ថាសម្រាប់សាស្ត្រមីក្រូហិរញ្ញវត្ថុគឺជាស្ថាប័នផ្ដល់អន្តទានខ្នាតតូចជូនប្រជាពលរដ្ឋ មិនត្រឹមតែប៉ុណ្ណោះក៏ជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលទទួលអាជ្ញាបានស្របច្បាប់ពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងទទួលស្គាល់ដោយធនធានគីជាតិនៃកម្ពុជាថាជាគ្រឹះស្ថានឈានមុខគេនៅក្នុងការផ្ដល់កម្ចីអន្តទានជូនដល់ប្រជាពលរដ្ឋផងដែរដែលមើលឃើញពីភាពរីកចម្រើនជាបន្តបន្ទាប់យ៉ាងដូចនេះសម្រាប់សាមីក្រូហិរញ្ញវត្ថុបានផ្ដល់អន្តទាន ទុនជូនដល់ប្រជាពលរដ្ឋប្រមាណ8លានដុល្លារអាមេរិកគិតមកដល់ពេលបច្ចុប្បន្ននេះហើយនៅក្នុងឆ្នាំ2016សម្រាប់សាក់ក៏មានផែនការធ្វើការពង្រីកសាខារបស់ខ្លួនទៅតាមបណ្ដាខេត្តនិងនៅរាជធានីភ្នំពេញថែមទៀតផង